ប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរអន្តរជាតិគូទី5ទឹកទី1បាទគូអន្តរជាតិកម្ពុជាថៃគូទី5ទឹកទី1បាទរងចាំមើលថាតើលទ្ធផលទៅជាយ៉ាងណាបាទតបជើងក្រោមតិចៗរបស់បាទកៅដាសម្រាប់អាយារ៉ានេះក៏មិនណយដែរផ្លប់ផ្ដួលគូប្រកួតឲ្យសន្លប់ដល់ទៅ30ដងប៉ុន្តែកម្ពុជាយើងក៏ល្អផងដែរខុសគ្នាតែ5ដងទេពីព្រោះបាទដឹមកៅដាផ្ដួលគូប្រកួតឲ្យសន្លប់25ដងបាទអញ្ចឹងខុសគ្នាជាមួយនឹងកីឡាករថៃតែ5ដងទេឥឡូវយើងមកជួបគ្នាតតាំងគ្នានៅសូវៀតបណ្ដាលហើយអ្វីដែលក៏សម្គាល់នេះគេថាការប្រកួតចុងក្រោយរបស់កីឡាករទាំងពីរគឺចាញ់ដូចគ្នាឥឡូវនេះចាំមើលតើអ្នកណាសាគេហៅថាប្រវត្តិល្អជាងបាទជួបគ្នាបាទជាការប្រកួតលក្ខណៈអន្តរជាតិបាទចលោមួយបាទតតជើងក្រៅមួយរបស់បាទកៅដាទៅលើបាទអាយារ៉ាតតក្រោមស្ដាំវិញអាសងវិញតតសងវិញបាទតតសងគ្នាហើយទឹកទី1អាយ៉ាលោកស្ដាំមួយចាំមើលថាតើកំដាប់ដៃថ្មរបស់បាទដឹមកៅដានេះអាចធ្វើអីទៅលើអាយារ៉ាបានទេបាទលោកឆ្វេងមួយកីឡាករថៃនេះក៏មិនណយដែរបាទមិនអាចធ្វើប្រហែសបានទេបាទតតស្ដាមមួយឆ្វេងអាយ៉ាតតខ្ពស់ពោះពីសំណាក់កីឡាករថៃបាទចូលទៅគ្រាបាទតែត្រូវបាទលោកគ្រូផានកុសលបំបែកបាទប្រកួតជាបន្តទៀតបាទនិយាយពីគេហៅថាមានបាទស្ដើងដូចគ្នាទេមិនសូវជាស៊ីគ្នាប្រមាណទេខុសគ្នាតែបន្តិចទេមកជ្រៀតទេហើយកំពស់កំពោគឺយើងខ្ពស់គ្នាបាទគឺខ្ពស់ជាងតែមួយសង់ទីម៉ែត្រទេអូយពីរជើងកែងបាត់មួយអីយ៉ានេះហើយរហស្សនាមបាទកែងគ្មានមេត្តាមកកែងបាត់មិញមកធ្វើអាយារ៉ាហ្នឹងចង់ស្ពឹកមុខដែរណាបងប្អូនបាទលោកមួយតែត្រូវអាយារ៉ាគេចផុតបាទមកគោលក្រហមកីឡាកររបស់កម្ពុជាយើងបាទតតក្រោមវាយលើល្អមែនទែនសម្រាប់បាទដឹមកៅដាត្បិតតទឹកទី1មែនតែកម្លាំង1ដាក់អស់ហើយធាក់1បន្តពីអាយារ៉ាតតស្ដាំបាទលោកមួយចលោរកាតែត្រូវបាទអាយារ៉ាខ្ទាស់ចោលមិនអោយកៅដាធ្វើអីបានទេត្រូវលោកគ្រូផាន់កុសលបំបែកបាទចប់ទឹកទី1នេះឲ្យទឹកចេញក្រៅបាទបងប្អូនទស្សនារូបភាពយឺតៗកាលពីទឹកទី1អំបញ្ញមិញអូហើយបាទមិនជាតន់មិនតន់ជាសម្រុកខ្លាំងប៉ុន្មានទេអំបញ្ញមិញ1-2តែប៉ុណ្ណោះឥឡូវនេះយើងមកចាប់អារម្មណ៍ការប្រកួតឈានចូលដល់ទឹកទី2ហើយបងប្អូនរវាងកីឡាករបង្គោលក្រហមរបស់ព្រះរាជាណាចក្រកម្ពុជាកែវដាហើយខាងថៃនោះគឺមានឈ្មោះថាអាយារ៉ាបាទចូលទឹកទី2ទៅហើយបាទតតស្ដាមមួយរបស់ថៃគឺយារ៉ាបាទឈ្មោះបរុសណាបងប្អូនហើយទាំងពីរបាទបាត់ពិសោធន៍នៃការប្រកួតហ្នឹងឃើញថាក្រែលក្រែលហើយកៅដា113ដងហើយហើយខាងថៃគឺ95បាទ95អូខេតតស្ដាមមួយអំបិញមិញបងប្អូនខៅឆ្វេងមួយរបស់កៅដាតតឆ្វេងមួយរបស់ថៃកែងគប់មួយបាទអូហើយតាប្រហែលអាចនឹងគ្រោះថ្នាក់ណាស់បាទថ្ងៃនេះឃើញថាលោកគ្រូពេទ្យធ្វើការច្រើនតាំងតែពីគូ1គូ2អីមកបាទដូចសន្លប់បាទសន្លប់ច្រើនហើយចាំមើលគូអន្តរជាតិនេះមិនដឹងថាយ៉ាងម៉េចទេអរគុណណាស់បងប្អូនដែលគាំទ្រហើយកំភ្លេចលោកអ្នកពេលពិសាភេទសិយបើកំឡុងរ៉េតអានពិនិត្យក្រោមកវលកំប៉ុងផងមានឱកាសឈ្នះរង្វាន់ច្រើនណាស់បងប្អូនលុយសុទ្ធម៉ូតូស៊ុំមើលអេទូរស័ព្ទ iPhone និងភេទសិយបើកំឡុងរ៉េតអានរាប់លានកំប៉ុងអូហូយឥឡូវយើងទៅចាប់អារម្មណ៍នៅឯសង្វៀនបងប្អូនបាទអូហូយដល់ស្ដាមមួយរបស់ថៃទៅលើកៅដាមិនខ្ចាយទឹកព្រៀតរបស់ហោះចំផ្ទៃមុខល្អណាស់សងវិញរបស់កែវដាក្តៅក្តៅភ្លាមភ្លាម
บาดกระดาวกระดาวเปลี่ยนเปลี่ยนตอดสนามมวยระบบไทยโอ้โหจีเยี่ยมซองแต่ไทยเกิดพอดเทะใจระบบแก้วดาเทะใจมวยเตี้ยเทะใจมวยเตี้ยตอดสนามมวยระบบไทยยาราบานเอ้ยยาราอันนี้ก็ละอ้อได้นะมังฟูนมาชูมดมแก้วดาก็มันเนี่ยละมอมละมอมได้บานตาละมอมน้องมังฟูนไทยมวยเนี่ยบอลปิดสาติมวยเนี่ยบอลปิดสอดชาโดยจีละอ้อมืออะไรนี่ยังสมรสสมรังอาสมัติเพียบผ่าไปคืนบ้านเจงกรุบกบายจุดกงเกงตัดวารุโกกบายพิเศษเซมเซนตีนอเมียนที่มักก็เมื่อเต็มเป็นเช็ดตะมองไงการพนันส่งเวียนไอพนมระบายยังพิจิมบ้านลีโลก็รุโกปรังไพรไอบังโอนยังตัวสนาให้มันคอบำนองบ้านให้ก็ออกกันมาเพื่อเสียเพื่อกำลังเรียนอันนบ้านอบธรรมถ่ายตัดมวยบ้านตัดสนามมวยยังนะเฮ้ยแก้วดาบ้านตัดสนามซองวิ่งโอ้โหบาดมวยปีแต่มันจำตีบาดคางยาราเกรุ่นเชนบาดกูนี่แต่เห็นโจกี้อันนังเมียนสนามหล่อหัดโฮมาไอ้กระทาบานบัวไก่ดูละอตั้งปีได้นะตอดช่วยมือระบาดไทยบาดซองบาดดาวซองตอดสนามมวยเตี๋ยบาดโต้ช่อช่วยมือระบาดไทยตะลึกไก่ดาบาดยาราคางไทยแบบโอ้โหโอ้โหอย่างนาทิตย์โอ้โหจับตึกตีปีตึกเฮ้ยน้อยตึกเชิงกลางบาดยังเคยทาการประกูดในตึกกู้ตีปีปีบ่าตึกตีใบบาดแล้วนี้ยังเคยทาชิมาเราตึกตีใบกู้ไปแซ่บ่าก้าวไปเชียร์ไทยบกโก้กระห้องกีฬาก็ดมแก้วดาบกโก้คิวรถไอยาราอาจจะเคยท้าใจกำลังจะได้กับไปตึกตีปีอาแล้วตึกตีใบจำเบอร์ได้แก้วดาไอทัวไอเดลเลอไอยาราบันเตไอยาราชี้ยิ้มตอดกรอมเดลเลอบ่าแก้วดาเหมือนเต้นหักใบด้วยจิตดังจำนวนสาวยังไม่ได้จงกงระบอกแก้วดาจงกงจงกงซองจงกงบ่าจงกงระบอกไอยาราไอยาราจงกงบ่าตายเดลโลบ่าลูกครูบ่าพันกดซ้อมผมไปแบบกดเจียมันต่อเทียดป่าตอดโอ้ยกำลังเชิญกีฬาก็ไทยรุมนี้มันทอมาได้เลยบองโป้นบ่ากดพิจารณากรอบชีเยี่ยมตอดกราวมันบ่แก้วดาแต่แก้วดากดคลังเลยนะแล้วบอกให้ไก่บอลหลุดไก่ซองวีรบอไอยาระจงกุ้งจงกุ้งซองป่าตะลุกพันกดซ้อมผมไปแบบกดเจียมันต่อเทียดบาดมวยปีสมสมเลยความตรอมวยบ้าบ้าบาดทเวมวยบาดตอดซองวิ่งบอกแก้วดาแก้วดาเติมแต่บาดจิ้งออกปีไก่เงยแต่ดูท่ามันตอนจอมจนตอนมวยได้ท่าอ้อยสำคัญนั่นนะบาดห้าสนีมกันดับได้ทุ่มบ่อไก่ก็มีเมตตาบาดเจ้าโลมวยไอราตอดสนามมวยตอดทเวโอ้โหไก่ปอดรอเป็นเด่นจงกงระบอกแก้วดาจงกงระบอกแก้วดาจงกงซองจงกงซองวิ่งจงกงระบอกแก้วดาจงกงระบอกไอยาราบ่าซองวิ่งหน่อยแก้วดาวิ่งเปลี่ยนเปลี่ยนเกลี้ยกันเนี่ยแต่เตยไอยาราต่อจอบต่อเฮ้ยจิงไปไปไก่มาบนขยมกอยรับไก่ระบอกดมแก้วดาจะเมื่อประมาณไก่ถ้วยกีฬาก็ไอยาราดีป่ะไอ้ดูรู้สึกล้อบ่ะจะเมื่อเมื่อแล้วเอาใบไก่ไงโอ้โหกระบายปูโอ้โหกระบายนี่ล้อนะเป็นเยี่ยมมันทอมาราเมนตอดเวงมวยลูกสามมวยจะเริ่มเตะมุกสองวิ่งระบอกแก้วดาจงกงจงกงโอ้จงกงปีจงกงแต่ตรึงไอยาราจับเบาแต่เฮ้ยโอ้ยปูมาเจิงใบไม้มาจอมเตะมุกตะลึกว่ะไอยาราลูกคือล้อมันเดินบาดเฉลี่ยการนี้ก็สมอคุณในบาดเพริเจเปย์กำลังเรดานพิซซ่าเพริเจเปย์กำลังเรดานหนังตัวบาดรองวันเปลี่ยนเปลี่ยนปีกลมโรคกับปองพังได้ครั้งนู้นรองวันเบียนโดยเชียร์มาโตฮองดาสมเอ็กตุรสับไอโฟนตึกประสอดหนังเพริเจเปย์กำลังเรดานรอบเลี่ยนกับปองพิซซ่าเพริเจเปย์กำลังเรดานบาดหนังไอบันซาบจุดสระวังบานชาบระฮาบาดจับตึกน่าตึงเชิงกระดับมาบ่นบ้านนี่คือเจรูปเพียบยืดยืดการปิดตึกตี
3អំបាញ់មិញអូហើយប្រដាល់គុណខ្មែរបាន3កែងដែរអំបាញ់មិញញ៉ាដាតែខាងថៃអឺសំទោសបាទ3កែងរបស់កែវកែវដាបាទហើយយ៉ារ៉ាក៏គេមិនចាអន់ប្រហែលឥឡូវស្វាគមន៍ពីរជើងដែរអើយបាទតាត់ឆ្វេងមួយតាត់សងវិញរបស់យ៉ារ៉ាព្យាយាមដាល់ក៏ប៉ុន្តែអត់ដាល់ទេអូយ1 2ឡាបាទឡើយទេអត់អីប្រកួតបន្តទៀតបាទ1 2របស់កែវដាតាត់ស្ដាមមួយរបស់ថៃយ៉ារ៉ាបាទស្អាតស្អាតដូចគ្នាបងប្អូនអ្នកទាំងពីរនេះឈ្មោះតាត់មួយទៀតអូហូយចាំកន្លែងពិសេសបាទចាំកន្លែងហាមឃាត់ណាជាយាមកិច្ចបាទជាយាមកិច្ចព្រោះកន្លែងហាមឃាត់អាចនឹងប៉ះពាល់ទៅលើបន្ទុកបាទជង្គង់ជង្គង់សងវិញសងវិញទៅមកមួយទៀតហើយមួយទៀតហើយគឺតែជង្គង់អ្នកទាំងពីរក៏ផ្លែល្អដែរបងប្អូនបាទជង្គង់បាទអូយមួយទៅមួយមកមួយទៅមួយមកចាំមើលថាតើលោកអញ្ញាកណ្ដាលបំបីឬអត់អូបំបីទៅហើយលោកអញ្ញាកណ្ដាលដឹកនាំការប្រកួតលោកផានកុសលបាទអូអត់ដល់ទេទាត់ស្ដាំមួយទាត់សងវិញអូយ៉ាដាសំតោកែវដាក៏គេទាត់ខ្ពស់បាទកងខ្មងគ្នាមួយពូចង់ឡើងនឹងពីទាត់ស្ដាំមួយរបស់ថៃសងមួយអត់ទាត់មួយទៀតបាទអូឆក់ស្ដាំមួយបាទជង្គង់មួយពីរបាទមួយពីរអូអ្នកទាំងពីរដូចល្អជង្គង់ណាបាទស្រួយស្រួយល្មងអូហូយផ្ញើរូបភាពទៅដល់បងប្អូនទាំងអស់តាមគេហៅថាដែលស្នេហាវិស័យកីឡាក្បាច់គុណបរានខ្មែរទីសង្វៀនឯកភ្នំខេត្តបាត់ដំបងលើកញ្ចក់ទូរទស្សន៍ ETV ក៏ដល់ម៉ោងនេះដូចជាម៉ោង9កន្លះហើយបងប្អូនកំតាន់សម្រានណាចាំយើងខ្ញុំផងវិស័យនៅសកូអន្តរជាតិមកគូទៀតអូហូយសូតាបាច់យ៉ាងម៉េចមិញគូអន្តរជាតិមកគូទៀតបងប្អូនគឺរវាងយេនឌីណានឹងថៃនោះគឺផរាំងសាន់ណាតាត់ជួយមួយបាទកែងមួយកែងយោចោក4កែងហើយបងប្អូននេះខ្ញុំប្រាប់ថាកែងដែលល្អល្អអូហូយម៉ាត់មួយមិនចំផ្ទៃមុខរបស់អីយ៉ារ៉ាបាយទឹកឆៃបាទតាត់ជួយមួយរបស់ថៃយ៉ារ៉ាបាទសមត្ថភាពនេះទាំងពីរបាក់បាយគ្នាល្អមើលណាបាទបងប្អូននៅទីនេះទស្សនាផ្ទាល់ក្រោកពីកៅអីងើបគមត្រូតាត់ឆ្វេងមួយរបស់យ៉ារ៉ាវ៉ាជោគកាយមួយទៀតហើយដាល់មួយបាទមានគ្រប់ដានទាំងតាត់ទាំងម៉ាត់ទាំងកែងទាំងជង្គង់តាត់ស្ដាមមួយសងវិញបាទអូព្យាយាមពុះទៀតក៏មិនតែអត់ចំតាត់សងវិញរបស់ថៃសងមកវិញរបស់កែវដារកែវដាបាទកីឡាករកម្ពុជាបកគោក្រហមថៃបង្គោលខៀវកែងអបិញមិញបាទថាចំអាចនឹងអាយ៉ាបបាក់ថាដែរអូឆក់ឆ្វេងមួយអូចប់ទឹកទី4ណាយទៅចេញក្រៅបាទទស្សនិកជនជាទីមេត្រីឥឡូវនេះយើងឈានដល់ការប្រកួតទឹកទី5ដែលជាគូអន្តរជាតិទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកទី5គឺជាទឹកផ្ដាច់ព្រាត់រវាងកីឡាករដឹមកៅដារបស់ព្រះរាជាណាចក្រកម្ពុជាត្រូវជួបជាមួយនឹងរិទ្ធអៃយ៉ារ៉ាយើងឃើញថាចូលចំនួន4កែងបាទ4កែងនេះគឺយើងរាប់តែកែងណាដែលត្រូវទេណាបងប្អូនណារបស់ដឹមកៅដាទៅលើអៃយ៉ារ៉ាអូយ1 2ល្អមែនទេជង្គង់របស់កៅដាជង្គង់សងរបស់អៃយ៉ារ៉ាកែងរុះមួយតែមិនត្រូវទេបាទគ្រាគ្នាជាប់អូយពីដៃផ្ទួនផ្ទួនរបស់កៅដានេះពិតជាល្អមែនបាទសាកសមនឹងកិត្តិនាមកណ្ដាត់ដៃថ្មបាទឥឡូវ4កែងចំអូហូយបាត់ដៃស្ដាមនេះល្អមែនទេបាទបែកទឹកខ្ចាយបាទអូយគ្រូសេមួយយ៉ាងម៉េចដែរលោកស្ដាមមួយទៀតបាទតតសងវិញរបស់អាយរ៉ាចូលគ្រាកចង្គង់ចង្គង់ចង្គង់បាទចង្គង់សងចង្គង់ពីរបីចង្គង់របស់កែដាចង្គង់ជួយកែដាចង្គង់សងរបស់បាទអាយរ៉ាបាទចង្គង់បាទចង្គង់តែត្រូវលោកបានកុសលបំបាយអូយបាទអរគុណនៅសំឡេងគ្រប់គ្រងរបស់បងប្អូនមកទស្សនាទីនេះបន្តបាទក៏ដូចបងប្អូនដែរកំពុងតែទន្ទឹងរង់ចាំនៅវាគេហៅថាតាមទស្សនាតាមកញ្ចក់ទូរទស្សន៍ក៏ដូចជាផេករបស់ ETV បាទចូលគ្រាចប់ចង្គង់ឯការប្រកួតដ៏ជក់ចិត្តនេះនាំមកជូនដោយភេរជ្ជៈពឹកកម្លាំង Red Ant
បាទបាទទស្សនាការប្រកួតជាបន្តទៀតគឺជាការប្រកួតបាទទឹកទី5គឺជាទឹកប្រៃប្រនបាទចលោមួយតតក្រោមតតចាប់ជើងចប់ចូលគៀចង្គង់របស់បាទកៅដាចង្គង់សងរបស់បាទអាយារ៉ាអូយតែត្រូវលោកអាញាកណ្ដាលបំបែកតែកីឡាករតៃរូបនេះរឹងដែរបាទមិនអាចមើងងាយបាទអីយ៉ាយ៉ាមកហើយបាទអូហូយបាទអំបែងមិញបាទរៀងបាំងបន្តិចមិនដឹងថាកែងឬក៏កំដាប់ដៃទេបាទចាំមើលយើងទស្សនារូបភាពយឺតនៅពេលដែលបញ្ចប់ទឹកទី5បាទបាទតតមួយបាទដើរចូលទៀតហើយយើងសរការប្រកួតមួយគូទៀតគឺជាគូចុងក្រោយរវាងបាទតូនីយេនីណាត្រូវជួបជាមួយនឹងកីឡាករថៃដែរបាទអូហូយឡូមែនទេបាទស្ដាមនេះពេញពេញដែរបងអូហូយធ្វើឲ្យអាយារ៉ានេះលេងឲ្យគេថាអន់ចង់ហ្នឹងអូយបាក់ដៃបង្ការក្រោយបងប្អូនមិនធម្មតាទេបាទសុំហូរខ្លាំងខ្លាំងចង់ទឹកមួយនេះបងប្អូនចូលមកដៃហើយអូហូយមកដៃស្ដាមពេញពេញដែរម្ដងអូយល្អណាស់បាទកីឡាករបាទរហ័សសំនៀងកណ្ដាប់ដៃថ្មកែកមេតាដឹមកៅដាចប់ទឹកទី5បាទរងចាំការសម្រេចឬការប្រកាសលទ្ធផលបាទប្រាប់បាទអង្គចៅក្រុមទាំង5មកដែរបាទចាំមើលថាតើលទ្ធផលបានទៅលើឃីវឬមួយក៏ក្រហមតែមិនទាន់ដឹងច្បាស់ទេរងចាំការបូកសរុបពិន្ទុពីសំណាក់អង្គចៅក្រមទាំង5សិនបងប្អូនខៀវឬក្រហមក្រហមឬក៏ខៀវអូបាទស្នូលគ្រប់ត្រួតប្រហាក់ប្រហែលគ្នាបងប្អូននៅតាមគេហដ្ឋានក៏កំពុងតែទន្ទឹងរងចាំដែរបាទសូមចាំបន្តិចលោកអង្គចៅក្រមធ្វើការបូកសរុបពិន្ទុហើយបាទជក់ចិត្តតែរំពេញ5ទឹកតែម្ដងរវាងមកគោក្រហមកៅដាមកគោថៃអាយារ៉ាឥឡូវនេះបាទលោកអញ្ញាកណ្ដាលកំពុងតែបូកសរុបពិន្ទុហើយបាទសូមសំឡេងគាំទ្រលើកទឹកចិត្តខ្លាំងខ្លាំងមួយទៀតបាទអរគុណខាប់ភូមិខាប់បាទហើយថ្ងៃនេះលោកអញ្ញាកណ្ដាលផាន់កសលលោកក៏ធ្វើការងារច្រើនសម្រាប់ការប្រកួតទឹកពេញ5ទឹកគូ5នេះគូនេះស្មើគ្នាអូស្មើគ្នាតែម្ដងបងប្អូនបាទអញ្ចឹងអបអរសាទរអ្នកទាំងពីររវាងកីឡាករព្រះរាជាណាចក្រកម្ពុជាដុំកែវដានិងរិទ្ធអាយារ៉ាបាទស្មើ